ថតក៏ដូចជាលោកពូក៏ដូចជាបងស្រីហ្នឹងគឺគាត់មករករកពួកយើងដើម្បីធ្វើការផ្សព្វផ្សាយដើម្បីឲ្យរកស្វែងរកបងប្រុសបងប្រុសត្រូវជាអីដែរហ្នឹងបងជាប្រពន្ធបងត្រូវជាប្រពន្ធគាត់បងហ៎ចាបងកាន់រូបថតគាត់មកហ្នឹងគាត់បាត់ខ្លួនរយៈពេលប៉ុន្មានថ្ងៃហ៎បង9ថ្ងៃហ៎បង9ថ្ងៃហ៎ចាបងគាត់បាត់ហ្នឹងបាត់ពីណាទៅណាពីខេត្តឬមួយក៏បាត់នៅពេញបងបាត់ពីខេត្តបន្ទាយមានជ័យមកខេត្តមកដំដែកខេត្តដំដែកសៀមរាបអឺគាត់បាត់ហ្នឹងបាត់តំណាក់តំណងគ្នាឬមួយក៏នៅតាក់តងទូរស័ព្ទរកប៉ុន្មានថ្ងៃមុនទៅតាក់តងបានឬមួយក៏យ៉ាងម៉េចបងតាក់តងអត់បានទេបងអត់មានតម្រីគាត់បាត់ហ្នឹងគឺគាត់ចេញពីផ្ទះឬមួយក៏គាត់ទៅធ្វើការចេញពីផ្ទះបងចេញពីផ្ទះមកដំដែកចេញពីផ្ទះមកបងគាត់បាត់ហ្នឹងគាត់ខឹងនឹងគ្រួសារឬមួយក៏មានបញ្ហាអីមួយហ្នឹងបានគាត់បាត់ចេញរត់ចេញពីផ្ទះ9ថ្ងៃហ្នឹងបងគាត់មានជំងឺប្រចាំកាយបងគាត់មានជំងឺប្រចាំកាយគាត់មានជំងឺអីដែរបងទៅផ្សាយប្រសាទបងអូផ្សាយប្រសាទគាត់គិតច្រើនគាត់គិតច្រើនអ្វីដែលបងមករកពួកខ្ញុំឲ្យធ្វើការផ្សព្វផ្សាយហ្នឹងបងសំណុំពរបែបម៉េចក៏ដូចជាអង្វកគាត់បែបម៉េចក៏លោកគាត់បានឃើញក៏ដូចជាគាត់អាចមានបងប្អូនជាពលរដ្ឋឬមួយក៏ពុកម៉ែបងប្អូនបានផ្ទះឃើញរូបភាពអូនគាត់ណាជួយស៊ូមតិចមកនេះស៊ូមអាយគាត់ជិះម៉ូតូទៅហ៎បងចាបងគាត់ជិះម៉ូតូដែលពាក់ស្លាកលេខបន្ទាយមានជ័យ 1S007 បាទបាទនេះថា03ដង7ហើយបងសំណុំពរបែបម៉េចអង្វរកប្តីឲ្យត្រឡប់មកជួបជុំក្រុមគ្រួសារវិញបងមានកូនម៉ាក់នេះហ៎បងកូន1បងកូន1ហ៎ឥឡូវបាយអង្វរគាត់ឲ្យគាត់មកម៉េចអាចមកជួបជុំក្រុមគ្រួសារមកជួបបាទអូថ្ងៃបុណ្យអំទូកណាបងបាទបាំងមិញទូកដល់នឹងទៅក្តៅនៅផ្ទះហើយវាក៏ត្រេកតោះគេគេនោះគេគេអស្ចារ្យយឺនោះគេកំហ៊ានឲ្យនៅបើចាញ់មកផ្ទះនោះមកក៏បាត់ដំណឹងជ្រាបទៅបាទអត់ដឹងថាគិតទៅណានេះទេបាទពូត្រូវជាអីនឹងគាត់ដែរពូត្រូវជាអ៊ំត្រូវជាអ៊ំមកពូណាពូមកស្វែងរកគាត់នឹងរយៈពេលប្រហែលថ្ងៃឯងមកដែលដើររកគាត់ដែលគាត់បាត់ពីផ្ទះហ្នឹងពូតាំងពីបាត់ពីផ្ទះមកមកធៀបទៀត9ថ្ងៃនេះ9ថ្ងៃ9ថ្ងៃឲ្យមកដើររកតាមមកឈឹកឈឹកតែទៅអត់តន់ចុះមានបានតាក់តងទៅរកមិត្តភ័ក្តិឬមួយក៏អ្នកចិត្តដិតជាមួយគាត់ក៏លោគាត់ទៅនៅផ្ទះគេអញ្ចឹងណាអត់អត់មានអត់មានអត់មានចុះក្រុមគ្រួសារយើងយើងអាចមានទៅដាក់ពាក្យប្តឹងអីស្វែងរកគាត់នៅបាទដាក់ឲ្យដាក់ដាក់មកមកដាក់ដាក់របូតបាទដាក់ទៅបាទដាក់ទៅពីដំដែកនោះរបូតបាទបងស្រីសុំម្ដងទៀតបងអាចដង្ហោយហៅគាត់ឲ្យគាត់ត្រឡប់មកផ្ទះវិញជួនកាលគាត់អាចគិតពីបញ្ហាដែលគាត់មានជំងឺផ្ទាល់ខ្លួនគាត់មិនចង់ឲ្យប្រពន្ធកូននិងក្រុមគ្រួសារពិបាកអញ្ចឹងណាបងឯងអាចអង្វរនិយាយឲ្យໄວដែលជាការបាទជាការបន្ទន់ចិត្តឲ្យគាត់អាចនឹងមើលឃើញព័ត៌មាននេះគាត់អាចត្រឡប់មកវិញអញ្ចឹងណាបងជួបជុំក្រុមគ្រួសារវិញអញ្ចឹងណាខ្ញុំសូមអង្វរកោបងបើសិនជាបងបានឃើញវីដេអូនេះបងត្រឡប់មករកប្រពន្ធកូនវិញប្រពន្ធកូនអាចប្រពន្ធកូនតឹងរងចាំបងត្រឡប់មកវិញខ្ញុំតែបងបានឃើញវីដេអូនេះក៏សូមបងត្រឡប់មកជួបប្រពន្ធជួបកូនវិញផងហៅឈ្មោះគាត់ផងបងមិនឌីបាទបើសិនជាបងបានឃើញវីដេអូនេះសូមបងត្រឡប់មករកប្រពន្ធកូនវិញផងបាទបងបាទហ្នឹងហើយបងវ៉ាន់ឌីបើសិនជាបានឃើញការផ្សាយរបស់ពួកខ្ញុំបងវ៉ាន់ឌីអាចបញ្ជាក់ចិត្តក៏ដូចជាអាចនឹងសម្រួលអារម្មណ៍អាចត្រឡប់មកជួបជុំក្រុមគ្រួសារវិញដោយសារតែពួកគាត់នេះមកពីឆ្ងាយមែនទែនដើម្បីមកស្កាត់ជួបនៅក្រុមការងារយើងខ្ញុំដែលជាអ្នកព័ត៌មានធ្វើការផ្សព្វផ្សាយទៅដែលអាចឲ្យបងបានឃើញនឹងឃើញការអង្វរកក៏ដូចជាប្រពន្ធនិយាយទាំង
ហូរទឹកភ្នែកដោយសារតែអង្វរឲ្យបងដែលត្រូវជាប្តីត្រឡប់មកជួបជុំគាត់វិញអញ្ចឹងសង្ឃឹមថាបងនឹងបានឃើញវីដេអូការផ្សាយព័ត៌មានរបស់យើងខ្ញុំក៏ដូចជាខ្ញុំបាទនេះគឺបងនឹងត្រឡប់មកជួបជុំក្រុមគ្រួសារប្រពន្ធនិងកូនវិញឆាប់ឆាប់ផងដែរអញ្ចឹងអរគុណបងប្អូនដែលសារតែខ្ញុំធ្វើការផ្សព្វផ្សាយនេះគឺអាណិតពួកគាត់មកចាំរៀងយូរដែរដែលសារតែខ្ញុំម្នាក់ឯងមុននេះអញ្ចឹងឥឡូវមានក្រុមការងារបងអូនបាក់គាត់មកហើយអញ្ចឹងខ្ញុំអាចធ្វើការផ្សព្វផ្សាយក៏ដូចជាថតព័ត៌មាននេះដើម្បីផ្ដល់ជាដំណឹងក៏ដូចជាបងប្អូនក៏ផ្លេចជួយចែករំលែកដើម្បីធ្វើការ share ទៅក៏លោកគាត់បានឃើញបាទដែលសារតែបណ្ដាញ social media ក៏ដូចជាបណ្ដាញសង្គមអាចផ្ដល់ជាផលប្រយោជន៍ជូនទៅដល់បងប្អូនដែលគាត់ត្រូវការបាទជាពិសេសគឺគាត់បាត់គ្នាវិញគ្នាដល់រកគ្នាបាទមិនមែនមានតែគាត់ទេមានបងស្រីគាត់មកពីនោះបាទមណ្ឌលគិរីបាទបងប្អូនមកឆ្ងាយមែនតើគឺមក